គំរូតដោយវិបត្តិ UN អំពើវនីវរោគធាវិការចំនួន46,000លានដុល្លារអាមេរិកដើម្បីបំពេញតម្រូវការមនុស្សធម៌ក្នុងឆ្នាំ2024អង្គការសហប្រជាជាតិនៅថ្ងៃចន្ទទី11ខែធ្នូបានអំពាវនាវរោគមួយទីចំនួន46,000លានដុល្លារសម្រាប់ឆ្នាំ2024ដើម្បីជួយមនុស្សរាប់លាននាក់ដែលរងផលប៉ះពាល់ដោយវិបត្តិមនុស្សធម៌នៅជុំវិញពិភពលោករួមទាំងនៅក្នុងទឹកដីប៉ាឡេស្ទីនស៊ូដង់និងអ៊ុយក្រែន នៅក្នុងទស្សនវិទ្យាទូទៅផ្នែកមនុស្សធម៌សកលរបស់ខ្លួនសម្រាប់ឆ្នាំ2024ការិយាល័យអង្គការសហប្រជាជាតិសម្រាប់ការសម្រុបសម្រួលកិច្ចការមនុស្សធម៌បានឲ្យដឹងថាមនុស្សជាតិ300លាននាក់នឹងត្រូវការជំនួយមនុស្សធម៌នៅឆ្នាំក្រោយដោយសារចម្ងលោះភាពអសន្តិសុខនិងកតាសេដ្ឋកិច្ញក្នុងនោះរួមមានមនុស្ស74.1លាននាក់នៅអាហ្វ្រិកខាងកើតនិងខាងត្បូងដែលជាផ្នែកដ៏ធំទទួលរងផលប៉ះពាល់ដោយវិបត្តិនៅស៊ូដង់ ប្រធានជំនួយរបស់អង្គការសហប្រជាជាតិលោក Martin Griffin បាននិយាយថាយើងនឹងកំណត់គោលដៅសម្រាប់ទីភ្នាក់ងារដែលខ្ញុំដំណាំងឲ្យលោកថាអង្គការផ្សេងទៀតរួមទាំងកាកបាទក្រហមនិងសង្គមជាតិកាកបាទក្រហមបានអំពាវនាវរកថវិកាបន្តខ្លួន OCHA បានលើកឡើងនៅក្នុងការវិដំដៃប្រចាំឆ្នាំរបស់ខ្លួនអំពីតម្រូវការមនុស្សធម៌សកលលោកថា ប្រព័ន្ធមនុស្សធម៌កំពុងប្រឈមមុខទៅនឹងវិបត្តិផ្ដល់មូលនិធិដល់ធំមួយដល់ក្រន់តែជាងមួយភាគបីនៃចំនួន57ពាន់លានដុល្លារអាមេរិកដែលត្រូវការដើម្បីផ្ដល់ជំនួយដល់បានផ្ដល់មូលនិធិកាលពីឆ្នាំមុនបន្ថែមពីនេះលោក Givin បានពិពណ៌នាថាវាជាការខ្វះខាតធ avik ាដល់អក្រក់បំផុតក្នុងរយៈពេលជាច្រើនឆ្នាំលោកបានត្អូញថា វិមានការពិបាកក្នុងការកាត់បន្ថយការអំពាវនាវរោគថវិការសម្រាប់ឆ្នាំ2024ហើយទីនេះថាភ្នាក់ងារជំនួយគឺប្រកាសនយមផ្ដោតអារម្មណ៍និងតាំងត៉ែងនៅពេលដែលវិបត្តិអំព í ដម្រើការខ្ញុំក៏តាមមកចំគោលបពាទាំងមូលហើយកាសានិងដំបន់ Wesbeng ប្រហែលជានឹងជាដំបន់ដែលត្រូវការចាំបាច់បំផុតប៉ុន្តែអ៊ុយក្រែនកំពុងឆ្លងកាត់ពេលវេលាដ៏អសង្ឃឹមនិងសង្គ្រាមដែលនឹងចាប់ផ្ដើមឡើងវិញនៅឆ្នាំក្រោយពួកគេនឹងត្រូវការការយកចិត្តទុកដាក់ច្រើន